យើងត្រឡែកមកពតុមានអន្តរជាតិវិញបារាំងតាមរយៈរដ្ឋមន្ត្រីការពារជាតិបានអះអាងនៅថ្ងៃសុក្រទី4ខែកុម្ភៈថានឹងចេញទៅជួយសម្ពនបំមិតអេមីរ៉ាតអារ៉ាប់រួមតាមរយៈការជួយធានាការពារលំហអាកាសរបស់អេមីរ៉ាតអារ៉ាប់រួមនៅចំពោះមុខការវាយប្រហារមីស៊ីលនិងយន្តហោះត្រូនរបស់ពូទียมហ៊ូធីនៅប្រទេសយេម៉ែននៅបរិបត្តិដែលភៀបតានតឹងចាប់កើនឡើងវិញនៅតំបន់ដើមពានៅក្រោយការវាយប្រហាររបស់ពូទียมហ៊ូធីទៅលើប្រទេសមហាសេដ្ឋី ប្រេងអមេរិកបានប្រកាសកាលពីថ្ងៃពុទ្ធបញ្ជូននាវាចំបាំងនឹងយន្តហោះចំបាំងទៅជួយអេមីរ៉ាតអារ៉ាប់រួមសូមស្ដាប់ឈៀងមូផាបារាំងធានាចេញទៅការពារដែនអាកាសរបស់អេមីរ៉ាតអារ៉ាប់រួមដែលបានរងការវាយប្រហារមីស៊ីលហើយនឹងយន្តហោះដ្រូនពីសំណាក់ពួកឧទ្ទាមហ៊ូទីសិកនេះប្រកាសនេះធ្វើឡើងដោយរដ្ឋមន្ត្រីការពារជាតិបារាំងលោកស្រី Florence Parly តាមរយៈសារធ្វីតរបស់លោកស្រីកាលពីថ្ងៃសុក្រ លោកកណូសាតវិតប្រមុខការពារជាតិបារាំងបានវិដំណ័យថាអេមីរ៉ាតអារ៉ាប់រួមបានរងគ្រោះដោយសារការវាយប្រហារធ្ងន់ធ្ងរមកលើទឹកដីរបស់ខ្លួនដើម្បីសម្ដែងសាមគ្គីភាពជាមួយនឹងអេមីរ៉ាតអារ៉ាប់រួមដែលជាសម្ព័ន្ធមិត្តបារាំងបានសម្រេចគាំទ្រផ្នែកយោធាជាពិសេសការការពារតម្បន់ដែនអាកាសអេមីរ៉ាតអារ៉ាប់រួមពីការវាយប្រហារពីខាងក្រៅតាំងតើពីខែមករាមកពូទិមហ៊ូទីនៅប្រទេសយេម៉ែន ដែលកងទ័ពឡង់នៃប្រទេសអ៊ីរ៉ង់បានបាញ់មីស៊ីលឆ្ពោះយន្តហោះដ្រូនវិប្រហារទឹកដីអេមីរ៉ាតអារ៉ាប់រួមដែលពួកហ៊ូទីចាត់ប្រកាសថាបានជួយទំនប់បំរុងយោធាដល់ក្រុមប្រដាប់អាវុធដែលជាគូសត្រូវរបស់ពួកហ៊ូទីនៅខែមករាពួកទីមហ៊ូទីបានបាញ់មីស៊ីល3លើកក៏ប៉ុន្តែ2លើកត្រូវបានប្រព័ន្ធខែលមីស៊ីលរបស់អេមីរ៉ាតអារ៉ាប់រួមស្ទាក់ចាប់បានហើយនឹងមួយលើក បាន VIP រហ័សចំកន្លែង Stockpile នឹងការរដ្ឋាភិបាលបូលីនហោះនៅទីក្រុង Abu Dhabi ដោយបានសម្លាប់មនុស្ស3នាក់នៅថ្ងៃប្រហ័សកន្លងទៅក្រុមប្រដាប់អ្បុត1ផ្សេងទៀតដែលមិនស្ូវចេញឈ្មោះនឹងមានតំណែងជាមួយនឹងកម្លាំងអ៊ីរ៉ាក់ដែលមាននិន្នាការទៅខាងអ៊ីរ៉ង់នោះគឺបានអានថាខ្លួនបានបញ្ជូនយន្តហោះទ្រន4គ្រឿងទៅវាយប្រហារ Emirate Arab Ruam កាវិប្រហារមីស៊ីលហើយនឹងយន្តហោះដ្រូន២ទឹកដីយេម៉ែនកំពុងតែគំរាមកំហែងអេមីរ៉ាតអារ៉ាប់រួមដែលកំពុងតែចងប្រែខ្លួនឲ្យคล้ายទៅជាទីក្រុងពេទ្យកម្មអន្តរជាតិនៅតំបន់ដាមបូពីកាវិប្រហារប្រទេសមហាសិទ្ធិប្រេងដោយជាអេមីរ៉ាតអារ៉ាប់រួមនេះគឺអាចបង្កឲ្យមានគ្រោះថ្នាក់ផ្ទុះអាវុធត្រង់ទីធំនៅថ្ងៃស្អប់ បារាំងគឺជាប្រទេសធំទី2បន្ទាប់ពីអាមេរិកដែលដើបសម្រេចការពិថ្ងៃពុតបញ្ជូននាវាហើយនឹងយន្តហោះចម្បាំងទៅកាន់អេមីរ៉ាតអារ៉ាប់រួមបើតាមរដ្ឋមន្ត្រីការទូតបារាំងយន្តហោះចម្បាំង Rafale របស់បារាំងដែលប្រចាំការនៅមូលដ្ឋានទ័ពនៅទីក្រុង Abu Dhabi ស្រហៃនោះនឹងសហការជាមួយនឹងកងទ័ពជើងអាកាសអេមីរ៉ាតអារ៉ាប់រួមដើម្បីតាមដានចាប់សញ្ញាហើយនឹងកំទេចមីស៊ីលបានពីខាងក្រៅ អេមីរ៉ាតអារ៉ាប់រួមនេះគឺជាអតិទេជនទិញអាវុធដ៏សំខាន់មួយរបស់បារាំងនៅខែធ្នូចុងឆ្នាំមុនអេមីរ៉ាតអារ៉ាប់រួមទើបតែបានចុះកិច្ចសន្យាទិញយន្តហោះចម្បាំង Rafale របស់បារាំងឲ្យនឹងសព្វាវុធផ្សេងទៀតរបស់បារាំងចំនួន80គ្រឿងនៅក្នុងតម្លៃសរុប17000000អឺរ៉ូ នៅក្នុងនីតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃរបស់វិស័យបារាំងអន្តរជាតិ AFE នៅរត្រីថ្ងៃទី4ខែកុម្ភៈនេះយើងសូមបដោតការចាប់អារម្មណ៍ទៅលើទស្សនវិធិនៃការបើកការប្រកួតកីឡាអូឡ িম ពិករដូវរងាដែលទីក្រុងបេកាំងនៃប្រទេសចិនធ្វើជាម្ចាស់ផ្ទះយើងមានប័ណ្ណអន្តរកម្ម២អៀងសុកមាញ់ចាស់ជំរាបសួរសុកមាញ់ចាស់ជំរាបសួរសុភារី សុខមេញនៅពេលបន្តិចទៀតនេះកម្មវិធីបើកីឡាអូឡ িম ពិករដូវរងាឆ្នាំ2022នៅប៉េកាំងនឹងត្រូវចាប់ផ្ដើមគឺជាពិធីដែលចិននឹងធ្វើឲ្យឃើញអស្ចារដើម្បីបង្ហួតបង្ហាញមហិទ្ធិឫទ្ធិរបបកុម្មុយនីសទៅកាន់ពិភពលោកអញ្ចឹងជាដំបូងខ្ញុំចង់ដល់ថាតើមានទស្សនវិជ្ជាណាខ្លះតើសុខមេញចាស់សុភារីនេះគឺជាកម្មវិធីប្រកួតកីឡាអូឡ িম ពិករដូវរងាលើកទី24 កម្ពុជានឹងចាប់ផ្ដើមបើកជាផ្លូវការនៅពេលដែលព្រឹុងអូឡ িম ពិកមកដដល់នៅលើស្ដាតហើយប្រធាននាយកបដិជនលូស៊ីជីពីងថ្លែងសន្តរកថាប្រកាសបើកកម្មវិធីនិយាយអំពីកម្មវិធីនេះគឺស្ដាតជាតិរបស់ចិនដ៏ល្បីល្បាញដែលមានទម្រង់ជាសម្បុកសត្វបាក់ស័យនិងរះត្រចះត្រចង់បង្អួតរៀងជាលើកទី2បន្ទាប់ពីកម្មវិធីអូឡ িম ពិករដូវកដៅកាលពីឆ្នាំទី2008 ដោយការពី14ឆ្នាំមុនចិនចង់ប្ររូបវិធីនោះឲ្យអត្ថក្រមនឹងអស់ចារតែក៏ហេតុវិបត្តិសុខភាពកូវីដសិល្បករអ្នកសម្ដែងក្រុមតៃ3000អ្នកប៉ុណ្ណោះភាកច្រើនជាក្មេងចំតុងមិនមែន14000អ្នកដោយការពីឆ្នាំ2008ទេនឹងមុខសម្ដែងផ្ទះសិលាសរសៃយភិបដ៏រស់រវើកអមដោយការបាញ់កំជ្រួចលំអយ៉ាងប្រណិតហើយបាននិយាយអំពីអត្តន័យវិញ ជាមួយនឹងពាក្យស្លោករួមគ្នាដើម្បីចែករំលែកអនាគតពេលកាំងចង់ផ្ញាសារប្រាប់ប្រជាពលរដ្ឋចិនថាពួកគេអាចមានមោទនភាពនឹងប្រទេសរបស់ពួកគេបាននឹងបកគុំនេះដែលដឹកនាំប្រទេសប្រធានាធិបតីចិនស៊ីជីពីងក៏ចង់ប្រើឱកាសនេះសម្រាប់ปรับអត្តបុគ្គលឬក៏កិលាក៏បរិទេផ្សេងអស់អំពីមហិទ្ធិឫទ្ធិរបស់ចិននៅលើឆាកអន្តរជាតិទៀត តើតើប្របយាកាសក្នុងឆ្នាំនេះមិនដូចសម័យរៀបចំកម្មវិធីអូឡ িম ពិកឆ្នាំ2008ដែរសុខមិញព្រោះថាមានកត្តានយោបាយមួយទៀតមិនថាអញ្ចឹងឯងចាស់ត្រឹមទៅណាស់ដោយសុភារីបានដឹកស្រាប់ដែលហេតុតែកូវីដនិងនយោបាយសូនកូវីដរបស់បេកាំងកីឡាករទាំងអស់មិនអាចមានទំនាក់ទំនងជាមួយនឹងពិភពខាងក្រៅនិងជាមួយទស្សនិកជនទេ ពូកែត្រូវតែនៅក្នុងរង្វង់អូឡ림픽ដែលរដ្ឋាភិបាលបានគូសនឹងកំណត់ឲ្យនឹងដោយត្រូវឆ្លងកាត់ការធ្វើតេស្តជាច្រើនរយថ្ងៃនេះគឺជាលក្ខណៈ 칸លក្ខណ្ឌសុខាពិបាលសម្រាប់ទប់ទល់នឹងជំងឺរាតត្បាតដែលត្រូវចំចិត្តរបស់អាញាធរចិនតែម្ដងវិធីនានានេះសុភារីបានសម្រួលឲ្យចិនកម្មតេងងាយនិងអាចគ្រប់គ្រងអវ័យដែលនៅក្នុងរង្វង់អូឡាំពិកបានទាំងស្រុងតែម្ដងសូម្បីតែកូនបត្តកម្មតូចមួយក៏មិនអាចកើតឡើងបានដែរហើយសកម្មជនសិទ្ធិមនុស្សប្រជាធិបតេយ្យទាំងឡាយត្រូវបានបិទគប់បង្ខាំងអស់ហើយនៅលើវេទិកាកិត្តិយុសវិញមិនដូចឆ្នាំ2008 ដែលមានប្រមុខរដ្ឋរដ្ឋាភិបាលជាច្រានមកហាញវត្តមានអបអរការបើកកម្មវិធីឡើយឆ្នាំនេះវេទិកាទូលាយនិងស្រឡះល្អណាស់ពីប្រុសក្រុមប្រទេសលោកខាងលិចនាំមុខដោយសហរដ្ឋអាមេរិកព្រមទាំងសម្ព័ន្ធមិត្តកាណាដាអូស្ត្រាលីអង់គ្លេសឬក៏ជប៉ុនព្រមទាំងបារាំងផងបាននອງគ្នាធ្វើពហិការការតូតមិននំបញ្ជូនតំណាងប្រទេសឲ្យទៅអង្គុយចូលរួមក្នុងកម្មវិធី មកថ្ងៃនេះទេដើម្បីប្រឆាំងនឹងការរំលោភសិទ្ធិមនុស្សលើជនជាតិពិសេសអ៊ុយគួរទីបេឬកុងកងលក្ខឡអង្គការក្រៅរដ្ឋាភិបាលចំនួន443ក៏បានបរិហារដូចគ្នានឹងបានចាត់ទុកកីឡាអូឡាំពិកពេលកាំងនេះថាជាលបែងគួរឲ្យឥនខ្មាស់ ក្រមប្រទេសលោកខាងលិចនាំមុខដោយសហរដ្ឋអាមេរិកសុកមាញ់គឺបាននាំគ្នាធ្វើបេតិកាការការទូតមែនក៏ប៉ុន្តែលោកប្រធានាធិបតីចិនស៊ីជីងពីងនឹងបានទទួលភ្នៀវដល់ពិសេសម្នាក់គឺលោកប្រធានាធិបតីរុស្ស៊ីប្លាឌីមីពូទីនមេដឹកនាំទាំងពីរថែមទាំងបានជួបគ្នាមួយតំណងមួយមុននឹងបើកកម្មវិធីអូឡ িম্প ិកទៅទៀតអញ្ចឹងតើជំនួបនេះបានលទ្ធផលយ៉ាងណាដែរទៅសុកមាញ់អូ ក្រុមប្រចាំលោកធ្វើពហិកាមែនតែចិនមិនខ្វល់ទេសុភារីចិនរំពឹងថានៅពេលណាដែលកៃឡាចាប់ដើមប្រកួតនោះកៃឡានឹងធ្វើឲ្យគេផ្លេចភាពតាមតឹងនយោបាយហើយសម្រាប់ពេលនេះមុននឹងឈានដល់ការបើកកម្មវិធីកៃឡាអូឡ িম ពិកប្រធានាធិបតីចិនលោកកំពុងតែប្រញឹកស្វាគមន៍ប្រមុខដឹកនាំប្រទេស ដែលមួយចំនួនតូចដែលធ្វើដំណើរមកពេកាំងមានជាអាចប្រមុខដឹកនាំប្រទេសនៅជុំសមុទ្រពេកដោយយ៉ាងរាជបុត្រស្នងរាជអារ៉ាប់បែនសាល់ម៉ែននាយករដ្ឋមន្ត្រីអ៊ីមរ៉ាន់ខាន់មេជំននិតជොបរបងប៉ាគីស្ថានឬក៏ប្រធានាធិបតីកាស្ាក់ស្ថានហើយជាពិសេសជាងគេនោះគឺរូបលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីននេះតែម្ដងលោកពូទីនដែលកំពុងតែមានបញ្ហាជាមួយនឹងប្រចាំโลกពីព្រោះ ប្រវវិបត្តិអ៊ុយក្រែនបានធ្វើដំណើរមកពេលកាំងដើម្បីគ្រប់ត្រួតចិនក្នុងពេលមានកីឡាអូឡាំពិកតែក៏ចង់ឲ្យចិនគ្រប់ត្រួតរុស្ស៊ីវិញក្នុងវិបត្តិជាមួយនឹងអូតង់ដែរនៅទីបំផុតប្រទេសទាំងពីរបានសម្ដែងការគាំទ្រគ្នាទៅវិញទៅមកដោយប្រធានមានចិនរុស្ស៊ីបានឈានចូលក្នុងសក្តានៃដំណាក់តំណងអន្តរជាតិថ្មីក្រោយជំនួបវិភាក្សាទល់មុខគ្នាមួយទល់នឹងមួយមេដឹកនាំទាំងពីរបានចិញ្ចឹមក្តីខ្លាំងការរួម បរិハឥទ្ធិពលអាមេរិកនិងទួនាទីរបស់សម្ព័ន្ធយោធា NATO NATO ឬក៏ OTAN និងសម្ព័ន្ធយោធា OCES មកលើអឺរ៉ុបនិងមកលើអាស៊ីលោកពូទីននៃរុស្ស៊ីជំពីងតាមបង្ហាញទស្សនៈវិស័យរួមប្រកាសប្រឆាំងនឹងការពង្រីកសមាជិកភាពអង្គការ OTAN ហើយបានចាត់ទុកការពង្រីកឥទ្ធិពលរបស់អាមេរិកនៅក្នុងតំបន់យុទ្ធសាសឥណ្ឌូ-ប៉ាស៊ីហ្វិក ជាសញ្ញាអវិជំនាញសម្រាប់សន្តិភាពនិងស្ថិរភាពដំបွန်សម្រាប់រុស្ស៊ីនិងចិនការបង្កើតសម្ព័ន្ធត្រីភិកីអាមេរិកអង់គ្លេសនិងអូស្ត្រាលីកាលពីឆ្នាំ2021ប៉ះពាល់ខ្លាំងណាស់ដល់ចំណត់ស្ថិរភាពយុទ្ធសាសប្រមុខដឹកនាំទាំងពីរបានខេមនឹងចោះកិច្ចព្រមព្រៀងពាណិជ្ជកម្មយុទ្ធសាសទៀតតែมันបានទម្លាយឲ្យដឹងអំពីទំហំនៃកិច្ចព្រមព្រៀងនោះទេហើយជាចុងក្រោយបំផុតសេរីនៅថ្ងៃនេះ ជិនបានទទួលជោគជ័យដែលមិនរងចាំមួយទៀតកូរ៉េខាងជើងមិនអាចចូលរួមនឹងក្នុងការប្រកួតកីឡាអូឡ িম ពិកពេលកាំងនេះបានទេពីព្រោះព្យុងយ៉ាងធ្លាប់បានបដិសេធមិនបញ្ជូនប្រតិភូការពីកីឡាអូឡ িম ពិកតូក្យូ2021ក៏ប៉ុន្តែនៅថ្ងៃនេះលោកគីមជុងអ៊ុនបានសរសេរសារយ៉ាងច្រើនអបអរសរសើរការរៀបចំកីឡាអូឡ িম ពិកសារសរសើរបែបនេះពីរីបើតាមអ្នកវិភាគគឺកូរ៉េខាងជើងចង់ប្រកាសប្រាប់ថា មិនចាក់ឡបងមីស៊ីលទៀតទេក្នុងអំឡុងពេលប្រកួតកីឡាអូឡ িম ពិកនេះបាទដូច្នេះមែនវាពិតជាការសម្រាលសម្ពាធមួយយ៉ាងធំសម្រាប់ពេលកາງដែលតឿតលមែនតើនៅពេលជួងយ៉ាងសាក់ឡបងមីស៊ីម្ដងម្ដងចិនក៏មិនចង់ឃើញមានភាពតានតឹងយោធាក្នុងពេលមានប្រតិបត្តិការកីឡានេះទេមកឲ្យបន្ថែមទីនេះទៀតអង្គការសហប្រជាជាតិក៏បានជំរុញឲ្យគ្រប់ប្រទេសផ្អាកការបាញ់ដែរនៅក្នុងអំឡុងពេលកីឡានេះ សូមអរគុណអៀងសុកម៉ាញ់សម្រាប់បទអន្តរកម្មក្នុងនេតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃនៅរាត្រីថ្ងៃសុកនេះហាក់បីនៅជិតបង្កាយប៉ុន្តែតាមប៉ិតទៅគឺនៅឆ្ងាយសោះលោក Vladimir Putin ចិញ្ចឹមទុកគ umn ិតមួយដែលមមៃគឺបងវាយអ៊ុយក្រែនឲ្យត្រឡប់មកក្នុងសមាជិករុស្ស៊ីវិញក្នុងនាមនៃសេចក្តីធ្ងន់ថ្កើងមហាប្រទេសនេះឡើយឆ្លងទៅប្រៅរំពាត់ជាងបញ្ចុកចំណៃនៅក្នុងន័យថាធ្វើទាស់ជៀសជាងលើកទឹកចិត្ត សូមស្លាប់កៅឆាយាសម្រាប់ប្រជាពលរដ្ឋរុស្ស៊ីស្រុកកូកតដែលធំដងក្តីហើយបំពេរដល់កាប់នីតិញ្ញាណលើកិត្តិគុណសហភាពសាធិរដ្ឋសង្គមយូសូវៀតការរំវត្តទៅនៃសាភិយសូវៀតនឹងការរបូតបាត់ទៅនៃនតិពលសូវៀតតែក្នុង3ឆ្នាំសោះពីឆ្នាំ1989ដល់1991គឺបានសល់ទុកនៅស្នាមរបួសឈឺចុកមូលគមូល លោកប្លាឌីមៀពូទីនប្រធាន​នៃ​ទីភ្នាក់ងារ​សេកយឺក KGB បម្រើការនៅអាលម៉ង់ខាងកើតបានឆ្លងកាត់ប្រជាជាតិនេះទៅអង្គយុត្តិធម៌ឡូសឬទទួលបានកន្លែងស្រួលទីតាំងតាមសម្ដីគាត់ដោយជាចាប់នឹងភៀបកំសប់ក្រុមរតែសង្កត់លើជន់រួមឈិមគាត់ជាច្រើនលោកពូទីនបានមកជាមួយបាល់តាក់ស៊ីដោយលួយលាក់ពីត្រឡប់មកដូចវិវិញការអាម៉ាស់មុខនឹងភៀបតល់ប្រូ กรุ๊ปโตอิโซลานงวิจัยวิพนงพิพจำนวนโรงเรือนในปัจจมโรคตามองค์กรชื่ออย่างหม่กบ่าตามรูปมุ่นกรปตวลการรุมรุยจึในสหภาพสาธารณรัฐสังคมนิยมโซเวียตคือที่มหานทรายผู้มาสารนโยบายทมมบทในศตวรรษที่20สหภาพโซเวียตได้ทลบอันกระท้อมทรอสมคริมพิภพโรคตลอดเติปีลึกไอหนอ ហុយតាអវ័យដែលត្រូវចਿੰចិត្តទុកដើម្បីសងសឹកដោយអូតងនិងសាភៀបអឺរ៉ុបចេតវិទីរហូតដល់ករសោបយកទៅហើយបណ្ដាប្រទេសដែលកាលមុនជំណោះក្នុងមកស្គូសសដូច្នេះសម្រាប់លោកប្រធានាធិបតីរុស៊ីបេសកកម្មប្រពតិសាសរបស់គាត់គឺបញ្ឈប់ការលុកលុយនេះមកក្នុងដែនអធិបតេយ្យខ្លួនបញ្ឈប់នេះក្នុងនាមនៃសន្តិសុខជាតិរុស៊ីម្លោះហើយបានជាអ៊ុយក្រែន ក្លាយជាបន្ទតក្រហមមីស៊ីលដំរង់មកក្រុងម៉ូស្គូក្នុងចាក់ខុបវិស័យលោកពូទីនបារុស្ស៊ីបានដោះស្រាយបញ្ហាសន្តិសុខទីនោះអ៊ុយក្រែននឹងចូលជាសមាជិកអូតង់ក្នុង10-15ឆ្នាំខាងមុខហើយបន្ទို့មកមីស៊ីលរបស់អូតង់នឹងបញ្ាញ់បង្ហោះចាញ់ពីទីនោះមកដល់ក្រុងម៉ូស្គូតែនេះពន្យល់ដោយលោកអាឡិចសេម៉ាកាគីននៃមជ្ឈមណ្ឌលបច្ចេកវិទ្យានយោបាយ ជាសញ្ញាកំណត់ដោយមកស្គូគឺក្រៅពីប៉ាដេវតប្រជាមនុស្សនិយមក្នុងឆ្នាំ2014នៅក្រុង Kyiv ទៀបក៏គ្រីមេរបស់អ៊ុយក្រែនត្រូវបានជົບយកដោយរុស្ស៊ីចំណែកពូផ្ដាច់ទឹកដីរុស្ស៊ីនិយមបំផាស់ចលាចលនៅរំមន់ខាងកើតអ៊ុយក្រែននៅក្នុងភៀសឆ្នាំងដែខានដោយបណ្ដាជននិយេយភាសារុស្ស៊ីសម្រាប់លោកពូទីនអ៊ុយក្រែនប្រទេសជិតខាងក៏យល់ខោហើយដោយថាខ្លួនរងគ្រោះ នឹងចក្រភពសឡាច់សាអំប្រែងមករងគ្រោះទាំងអំណាចសូវៀតហើយនៅទីបំផុតរងគ្រោះនឹងអំណាចរុស្ស៊ីចំណាយបដិវត្តន៍ពីរលើកនៅអ៊ុយក្រែនម្ដងក្នុងឆ្នាំ2005និងម្ដងទៀតក្នុងឆ្នាំ2014ដែលបានបណ្ដឹងចេញក្រមព្រះជនណាដែលរុស្ស៊ីនិយមគឺជាលទ្ធផលនៃការគុកគ្រឹះរួមកំណត់របបសមរដ្ឋកៅបៃវិញក្រុមឡាំងម៉ូស្គូត្រូវតែបង្ហាញឲ្យឃើញថាខ្លួនមានមហិទ្ធិឫទ្ធិខាំងខ្លា មិនថែមតែអាចបំភ័យទៅផងច្បាស់ចាញ់មិនមិនជិះធិតពុតនៃបរិសនេះដែលខានចំបាប់ឫដូលទៅទទួលបានឋានៈដល់ទៅខ្សែក្រវ៉ាត់ខ្មៅបើមិនអាចជាផុតពីការប្រយុទ្ធគឺត្រូវវាយឲ្យបានមុនលោកពូទីនធ្លប់បាននីយ៍កាលក្នុងឆ្នាំ2015គ្រួបមកហាត់មេញរបស់គាត់អ្នកស្រីវីរាគូរេវិចបានទទួលស្គាល់ថាវ្លាឌីមៀ កាននៅជាក្មេងជំទង់អាយុ14ឆ្នាំបានពីបំផាក់ជើងមកខាងរបស់គូកនខ្លួនទាំងប្រកាសថាអ្នកខ្លាចចេះយល់តើកើតលុះតលតែប្រើកម្លាំងអ៊ុយក្រែននៅក្នុងឆ្នាំ2004 2005បានឆ្លងកាត់បដិវត្តពណ៌លឿងទុំបានទង្គិចនិងសង្គ្រាមអ៊ុស្ម៉ានជាមួយម៉ូស្គូសង្គ្រាមដែលបានអង្រួនសេដ្ឋកិច្ចប្រទេសនេះខាងយោធាគឺប្រកបណាស់មានបញ្ហាគ្រីមេ នឹងសង្គ្រាមនៅតំបន់ខានខើតតាំងពីក្នុងឆ្នាំ2014មកខាងមនុស្សគម្ពីជាតិគឺការបដិសេធប្រជាជាតិអ៊ុយក្រែនទุกពេលឲ្យឈប់ដាល់តាំងពីឆ្នាំ2008ម្លេះបើតាមប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីនិងអាមេរិកលោកវ្លាឌីមៀពូទីនតែងព োল អាងទៅសមាភិកគីអាមេរិកឈ្មោះគ្រីបលយូប៊ូសថាអ៊ុយក្រែននៅមិនទាន់ជិះរត់ទេ នៅខែធ្នូឆ្នាំទៅមិញគបបានប្រកាសក្នុងសន្និសីទកសែតប្រចាំឆ្នាំថៃអ៊ុយក្រែនជាប្រទេសដែល produit ដោយលេនីនប្រំបានខៃមុននេះក្នុងអ ઠવા តក្រមចំណងជើងថាអំពីឯកភាពប្រវត្តិសាស្ត្រនៃជាតិឌូស៊ីនឹងអ៊ុយក្រែនលោកពូទីនបានបញ្ចុះថាអ៊ុយក្រែនជាតិខាងបានជ្រើសយកផ្លូវរួមកម្រិតក្បត់ក្រមឈ្មោះថាប្រជាឆាំងរុស្ស៊ីគឺដោយរួមជាមួយនឹងសហរដ្ឋអាមេរិកនិងបណ្ដាសម្ព័ន្ធមិត្តអាមេរិក តែជំលុកបានបង្កើតប្រព័ន្ធនយោបាយអ៊ុយក្រែនតម្រូវឲ្យមានការផ្លាស់ប្តូរប្រធាននាយកប្ដីសមាជិករដ្ឋសភារដ្ឋមន្ត្រីប៉ុន្តែបន្តដឹកដាច់ខ្លួនចេញពីរុស្ស៊ីនិងចងគំនុំទល់នឹងរុស្ស៊ីស្ថិតនៅដដែលលោកសេតាចានណាស្តានូវាយាដែលដឹកនាំមជ្ឈមណ្ឌលរុស្ស៊ីខាងត្រេះពិចារណាអែរប៉ូលីតិកកត្រាថាបើប្រកັນតកកវិជានេះ ពីហិណ្ឌូស៊ីមួយរយពាន់ដែរចូលជឿនៅខ្សែព្រំដែនអ៊ុយក្រែនមិនមិនមាននៃជិកាគុំនីតិតាមប្រសាទកត់សង្រ្គាមមិនមិនជាការវាយប្រហារទៅក្នុងអ៊ុយក្រែនឡើយប៉ុន្តែវាជាប្រតិបត្តិការរំដោះប្រជាជនអ៊ុយក្រែនចេញពីការកាន់កាប់បរទេសចំណែកអ្នកនឿងអភិវិមានកម្លាំងលោកឌីមីត្រីបេសកោចបាននិយាយការពិការទទួលឡើងទៅថាប្រជាជនជាបងប្អូនអត់បាត់តេនាទីដោយថត់នៅជា ពីប្រជាជនតដែរសរុបសេចក្តីក្រុមសារគឺនៅត្រង់អំណាចរុស្ស៊ីដាក់ទឹស្ដាឡើងវិញចរន្តធម្មជាតិនៃជើងដែលមាននៅអ៊ុយក្រែននិងនៅហូសពីទីនោះម៉ូស្គូតៃនេះគេហើយនិយាយទៀតថាបច្ចុប្បន្នលោកឈិតប្រើភាពទុនខ្សោយរបស់រុស្ស៊ីក្នុងលំហអតីតសាធារភាសូវៀតដើម្បីបោះទីតាំងខ្លួននៅតាមប្រទេសជិតខាងនិងរុស្ស៊ីដោយពង្រីកទោបទីងខ្លួន អ្នកក្រូមមណានអ៊ុក្រែនលោកពូទីនទាមទារដាច់ខាតពីអូតង់ឲ្យវិលត្រប់ទៅកាន់បន្ទាត់ដែលជាធ្លាប់មានកាលក្នុងឆ្នាំ1997ហើយបបង់ទៅរជ្ជនាសម្ព័ន្ធសន្តិសុខដែលលេចចេញមកជាលទ្ធផលនៃសង្គ្រាមត្រជាក់តាមលោកអេលិកសេម៉ាកາກីនអ្នកបច្ចេកគយជានយោបាយបានបកសរុបទៅមាសានសកម្មរបស់លោកវ្លាឌីមៀពូទីនគឺជាបំណងរបស់គាត់ តបពីលឲ្យជប់ដើទៅមុខលោកណេះស្ដាប់ជីទីមេត្រីប្រធាននាយកបដីតូគីលោកតៃយ៉ិបអឺដូកានបានផ្ដើមបំពេញទេស្សនកិច្ចទៅកាន់ប្រទេសអ៊ុយក្រែនហើយដើម្បីជួបពិភាក្សាជាមួយសមាភិគីរបស់លោកគឺលោកវ៉ូឡូឌីមៀសេឡែនស្គីនៅថ្ងៃប្រហ័សសប្ដាហ៍នេះដោយរំពឹងថាអាចនឹងសម្របសម្រួលបន្ធូរបន្ថយភាពតានតឹងជាមួយរុស្ស៊ីជាបន្តសូមស្ដាប់បធម្មពិសាដែរ ប្រទេសជប៉ុនជាបដិទូគីលោកតៃយ៉បអេដូកានក្រុងនឹងទៅជួបសម្ភាកីប្រធានាធិបតីអ៊ុយក្រែនលោកវូឡូឌីមៀសេឡែនស្គីក្នុងប្រទេសអ៊ុយក្រែននៅថ្ងៃប្រហស្សប្តាហ៍នេះបន្ទော်ពីបានដាក់ប្រទេសទូគីជាអ្នកសម្របសម្រួលដើម្បីបញ្ទុបបញ្ថយភាពតានតឹងជាមួយរុស្ស៊ី ទូអងជាអ្នកសម្របសម្រួលនេះត្រូវបានរីក្រុងអងការ៉ាផ្ដោតជាមតិយោបល់ការ២ខែវិច្ឆិកាឆ្នាំមុនហើយការ២ខែមុនប្រភពការទូគីបាននិយាយថាទាំងរុស្ស៊ីនិងអ៊ុយក្រែនបានបាក់ជំហរចំពោះគំនិតនេះនៅក្នុងដំណើរទស្សនកិច្ចដ៏សំខាន់មួយមន្ត្រីទូគីបានប្រាប់ឲ្យដឹងថាទីក្រុងអងការ៉ារំពឹងថាភាពតានតឹងនឹងធូរស្បើយបន្ទាប់ពីមានកិច្ចប្រជុំនៅទីក្រុងគៀវខណៈនៅថ្ងៃពុទ្ធសប្តាហ៍នេះទីក្រុង អងការានិងទីក្រុងគៀវបានអាងថាពួកគេនឹងចោះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីមួយព្រមទាំងកិច្ចព្រមព្រៀងជាច្រើនទៀត ប៉ុន្តែព្រមពេលជាមួយគ្នាម ंत्री ទូគីដតារូបនេះក៏បានឲ្យដឹងដែរថាទូគីនឹងមិនជ្រើសរើសឈរនៅខាងភាគីណាមួយឡើយពាក់ព័ន្ធទៅនឹងវិបត្តិរុស្ស៊ីនឹងអ៊ុយក្រែនដំណើរទស្សនកិច្ចដ៏សំខាន់របស់លោក Erdogan ធ្វើឡើងបន្ទាប់ពីមានដំណើរទស្សនកិច្ចរបស់លោកមេដឹកនាំសមាជិក NATO ចក្រភពអង់គ្លេសប៉ូឡូននិងហូឡង់ទៅកាន់ទីក្រុងគៀវចំពេលមានការប្រជុំមុខដាក់គ្នាជាមួយទីក្រុងមូស្គូ ទគីមានដំណាក់តំណងល្អជាមួយទីក្រុង কিউ និងទីក្រុងមូស្គូលប៉ុន្តែបាននិះថាក្នុងនាមជាសមាជិក NATO ប្រសិនបើរុស្ស៊ីឈ្លានពាន ន pues mm -hmm. ៅក្នុងលក្ខានមិនបញ្ចេញឈ្មោះមន្ត្រីតូគីបាននិយាយថាលោក Erdogan បានអំពាវនាវឲ្យភាគីទាំងពីរអនុវត្តការអត់ធ្មត់លោកក៏សង្កត់ធ្ងន់ពីសារៈសំខាន់ដែលទីក្រុងអង្ការ៉ាចង់បន្តកិច្ចសហប្រតិបត្តិការជាមួយអ៊ុយក្រែននិងរុស្ស៊ីមន្ត្រីដដែលបាននិយាយថាយុទ្ធសាស្ត្ររបស់តូគីមិនមែនជ្រើសរើសភាគីណាមួយឬឈរប្រឆាំងនឹងប្រទេសណាមួយក្នុងភាពតានតឹងនេះទេ ជាមួយនិងគំនិតព្រួយបារម្ភរបស់លោកអេដូកានរួមជាមួយសមាជិករំលឹកចំនួនដែលលោកបានបញ្ញើទូគីរំពឹងថាភាពតានតឹងនឹងធូរស្បើយឡើងវិញក្នុងពេលជាមួយគ្នានេះដែររដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនលោកអូឡេកស៊ីរេសទីកូវ បានប្រាប់នៅមុនដំណើរទស្សនកិច្ចរបស់ប្រធានឥទ្ធិពលតូគីលោកតៃយ៉បអេដូកាននៅថ្ងៃប្រហស្សសប្តាហ៍នេះថាប្រទេសអ៊ុយក្រែននិងតូគីនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្របខ័ណ្ឌមួយស្ដីពីការផលិតយន្តហោះគ្មានមនុស្សបើកតូគីនៅក្នុងប្រទេសអ៊ុយក្រែនដែលលាយតូគីវិញនៅពេលដែលបង្កើតកិច្ចសហប្រតិបត្តិការជាមួយរុស្ស៊ីលើវិស័យការពាជិយនឹងធម្មពលទីក្រុងអង្ការ៉ាបានប្រឆាំងនឹងអតិ ប្រទេសស៊ីរីនិងលីប៊ីក៏ដូចជាការបញ្ជូនឧបត្ថម្ភគ្រីមៀននៅក្នុងឆ្នាំ2014បន្ទាប់មកខ្លួនក៏បានលួយយន្តហោះគ្មានមនុស្សបើកសេរីទំនើបទៅអ៊ុយក្រែននិងចោទអតីលេខាលើកទឹកប្រមព្រៀងបន្ទាំទៀតនៅចិត្តទីក្រុងគៀវប្រការនេះធ្វើឲ្យរុស្ស៊ីឆេះដុំយ៉ាងខ្លាំង គូរំលឹកជូនថារុស្ស៊ីបានដាក់ពង្រាយទាហានជាង100000នៅតាមបណ្ដោយព្រំដែនអ៊ុយក្រែនហើយបណ្ដាប្រទេសលោកខាងលិចបាននិយាយថាពួកគេបារម្ភថាលោកពូទីនអាចនឹងមានគម្រោងវាយប្រហារទីក្រុងគៀវប៉ុន្តែរុស្ស៊ីបដិសេធហើយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានចោទអាមេរិកថាកំពុងជាយមតេទៀនរុស្ស៊ីឲ្យចូលទៅក្នុងសង្គ្រាមដោយបង្កើត سين ារីយ៉ូជួយជ្រោមជ្រែងអ៊ុយក្រែនក្នុងការក្លាយជាសមាជិក NATO នឹង បានមកវិញនៅตำบลគ្រីមៀដែលរុស្ស៊ីបានយកពីអ៊ុយក្រែននៅក្នុងឆ្នាំ2014 អ្នកគណៈប្រតិភូប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិសុខបារាំងអន្តរជាតិ AFE នៅថ្ងៃទី3ខែកុម្ភៈនេះដឹកសូមបន្តការចាប់អារម្មណ៍ទៅលើភាពតានតឹងរវាងរុស្ស៊ីនិងក្រុមប្រទេសលោកខាងលិចជុំវិញវិបត្តិអ៊ុយក្រែនយើងមានបដអន្តរកម្មពីឈៀងបុផាចាស់ជំរាបសួរបុផាចាស់ជំរាបសួរភេរីបុផាភាពតានតឹងរវាងក្រុមប្រទេសលោកខាងលិចហើយនិងរុស្ស៊ីជុំវិញវិបត្តិអ៊ុយក្រែននឹងកំពុងតែឈានទៅដល់ដំណាក់កាលធ្ងន់ធ្ងរមួយកម្រិតទៀតនៅពេលដែលលោកប្រធានាធិបតីអាមេរិកបានប្រកាសបញ្ជូនតប៣ ពលអ្នកទៅអឺរ៉ុបខាងកើតខ្ញុំឆ្លងល់ដែរបបាការពិតអាមេរិកដឹងហើយថារុស្ស៊ីមិនសប្បាយចិត្តទេហើយក៏បានប្រឆាំងដាច់ខាតការពង្រីកទ័ពអាមេរិកនិងអូតាំងនៅអឺរ៉ុបខាងកើតកបាយមាត់របងរបស់រុស្ស៊ីហើយអាមេរិកទៀតសោតនិងកំពុងតែចង់បញ្ចុះបញ្ចុះរុស្ស៊ីឲ្យដកกองទ័ពចេញពីព្រំដែននិងក៏ឲ្យមានគម្រិតធ្វើសង្រ្គាមចូលឆ្លៀនពីអ៊ុយក្រែន ចុះបើសិនជាអញ្ចឹងហេតុអីបានជាអាមេរិកនឹងបញ្ជូនទ័ពទៅផ្កើនធ្វើឲ្យរុស្ស៊ីនឹងរឹតតែកខឹងសម្បាធ្វើអីបុផា ការប្រើអមរិកដឹងច្បាស់ថាចំណាត់ការបញ្ជូនទោបរបស់ខ្លួនទៅអឺរ៉ុបខាងកើតនេះនឹងធ្វើឲ្យរុស្ស៊ីខឹងក្តៅក្រហាយច្បាស់ណាស់ក៏ប៉ុន្តែសម្រាប់ប្រធានាធិបតីអមរិកនៅចំពោះមុខការគម្រាមគំហែងឈ្លានពានរបស់กองទ័ពរុស្ស៊ីយ៉ាងដូច្នោះការចាប់ទោប3000នាក់ទៅអឺរ៉ុបខាងកើតនេះគឺជាសារមួយសំខាន់ណាស់ដែលអមរិកចង់បញ្ជាក់ទៅពិភពលោកហើយនឹងប្រទេសសមាជិករបស់អូតង់ថាអមរិកគឺត្រៀមខ្លួនជានិច្ចដើម្បីជួយការពារសម្ព័ន្ធមិត្តអូតង់ នៅពេលប្រកាសបញ្ជូនទ័ពអាមេរិកទៅជួយពង្រឹងกองកម្លាំងអូតង់នៅអឺរ៉ុបខាងកើតការ២ថ្ងៃមុនសម័យនេះប្រធានាធិបតីអាមេរិកលោក Joe Biden ពេរីបាននិយាយថាដល់រដ្ឋណាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin មិនชอบបង្ហាញចរិតឆ្លៀនពៀននោះអាមេរិកនឹងធ្វើគ្រប់បែបយ៉ាងដើម្បីបញ្ជាក់ទៅសម្ព័ន្ធមិត្តរបស់អូតង់ថា អមរិកគឺឈរនៅខាងពួកគេចនិចហើយនឹងគរុបយ៉ាងខ្ជាប់ខ្ជួនមិត្ត្រាទី5របស់អូតង់ដែលនិយាយអំពីការចូលរួមការពីគ្នាទៅវិញទៅមករបស់ប្រទេសសមាជិកអូតង់នៅចំពោះមកការគម្រាមកំហែងពីខាងក្រៅចាស់ដានទៅនៅក្នុងវិបត្តិអ៊ុយក្រែននេះអភិរិគ្មានប្រទេសសមាជិកអូតង់ណាមួយដែលរងការគម្រាមកំហែងដោយផ្ទាល់ពីរុស្ស៊ីនោះទេអ៊ុយក្រែនផ្ទាល់ក៏មិនមែនជាសមាជិករបស់អូតង់ដែរ ក៏ប៉ុន្តែតាមណែនាំពីរបស់ក្រសួងការពារជាតិអាមេរិកអាមេរិកនឹងមិនបញ្ជូនតបទៅប្រទេសអ៊ុយក្រែននោះទេនៅក្នុងចំណោមកងតបទាំង3000នាក់ដែលត្រូវបញ្ជូនចេញពីមូលដ្ឋានតបអាមេរិកនៅរដ្ឋកាលីនខាំងត្បូងមាន1000នាក់នឹងបញ្ជូនទៅប្រចាំការនៅប្រទេសរូម៉ានី ពីប៉ុអ្នកផ្សេងទៀតនឹងទៅនៅប្រទេសអាលម៉ង់ហើយនឹងបោលលោញដែលមានព្រំដែនជាប់ប្រទេសអ៊ុយក្រែននៅក្នុងរឿងបញ្ជូនតបតើអឺរ៉ុបខាងកើតនេះអាមេរិកលើកហេតុផលថាគឺដើម្បីទៅជួយការពារធានាការពារប្រទេសសមាជិកអូតង់នៅអឺរ៉ុបខាងកើតដែលបរំភ័យខ្លាច មានសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែននឹងអាចទៅរិចរ iel ដាល់ចូលដល់ប្រទេសរបស់ពួកគេម្យ៉ាងការពង្រាយទ័ពអាមេរិកនេះគឺបណ្ដោះអាសន្នតែប៉ុណ្ណោះគឺມັນនៅប្រចាំការយូរអង្វែងនោះទេអភិរិយសម្រាប់មូស្គូបើផាការពង្រាយទ័ពរបស់អាមេរិក នៅលើទឹកដីអឺរ៉ុបខាងកើតអាចគំរាមបាត់ផ្លូវមិនឲ្យមានដំណោះស្រាយតាមផ្លូវការទូតមូស្គូបានអះអាងសាជាថ្មីថាគឺចំណាត់ការពង្រីកទ័ពរបស់អាមេរិកនិងអូតង់ដែលបង្កឲ្យមានភាពតានតឹងយោធាកាន់តែខ្លាំងឡើងនៅអឺរ៉ុបបូផាចៅភេរីមូស្គូតាមរយៈអនុរដ្ឋមន្ត្រីការបរទេសគឺបាននិយាយប្រលះឬគຸນខ្លាំងៗចំណាត់ការយោធារបស់អាមេរិកដែលមូស្គូចាត់ទុកថាគ្មានហេតុផលគ្មាននិងមានគោលដៅបំផ្លាញហើយនឹងបង្កើនភាពតានតឹងយោធា ហើយជាមួយនេះគឺនឹងតែកាត់បន្ថយលទ្ធភាពរកដំណះស្រាយនយោបាយសម្រាប់មូស្គូទោះជាអាមេរិកមិនបញ្ជួនតបទៅនៅក្នុងទឹកដីអ៊ុយក្រែនមិនក៏ប៉ុន្តែមូស្គូបានឃើញយ៉ាងច្បាស់ថាអាមេរិកហើយនិងអូតង់គឺព្យាយាមទុបតលរុស្ស៊ីតាមរយៈការដាក់ពង្រាយតបហើយនឹងអាវុធយុទ្ធសាស្ត្រនៅក្បែររបងរុស្ស៊ីកាលពីថ្ងៃអង្គារកន្លងទៅប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ផ្ទេរីបានចេញមុខនិយាយជាលើកទី1ថា អ៊ុយក្រែនផ្ទាល់គឺជាឧបករណ៍ដែលអូតង់ហើយនឹងអាមេរិកប្រើដើម្បីសម្រាប់គោលដៅពង្រីកដែនឥទ្ធិពលទៅលើបណ្ដាប្រទេសអឺរ៉ុបខាងកើត។ដើម្បីបំធុបបន្ទោយភាពតានតឹងនៅក្នុងវិបត្តិអ៊ុយក្រែននេះរុស្ស៊ីគឺធ្លាប់បានដាក់ឲ្យនូវសំណើ៣ចំណុចសំខាន់ទៅឲ្យអាមេរិកពិចារណា។ទី១គឺមិនត្រូវទទួលអ៊ុយក្រែនចូលជាសមាជិកថ្មីរបស់អូតង់។ ទីភីអូត្រង់អូតង់ត្រូវដកតបរួមទាំងអាវុធចេញពីប្រទេសសមាជិកនៅអឺរ៉ុបខាងកើតហើយនឹងទី3គឺថាសន្តិសុខរុស្ស៊ីត្រូវតែទទួលបានការធានាក៏ប៉ុន្តែអាមេរិកឯណោះវិញពរីគឺបានបដិសេធសំណើរបស់រុស្ស៊ីនៅក្នុងហេតុផលថាអ៊ុយក្រែនគឺមានអធិបតេយ្យភាពហើយនឹងមានសិទ្ធិចូលជាសមាជិករបស់អូតង់បើសិនជាអ៊ុយក្រែននឹងចង់បានប៉ុលគឺដោយគ្មានការរារាំងពីប្រទេសណាមួយនោះទេ អាមេរិកហានូអូតង់បានបដាក់សម្ណើរបស់រុស្ស៊ីមែនភេរីក៏ប៉ុន្តែក៏បានដាក់សម្ណើមួយទៅឲ្យរុស្ស៊ីពិចារណាដែរទាក់ទងទៅនឹងការពួយបារម្ភរបស់រុស្ស៊ីនៅចំពោះមុខការពង្រីកតពអូតង់នៅក្នុងកាដបើតាមអត្ថបទមួយដែលបៃធ្លាយដែលចុះផ្សាយដោយកាសែតអេសប៉ាញកាលពីថ្ងៃពុទ្ធមិនស្រមាញ់ភេរី ហើយដែលបញ្ជាក់ដោយរដ្ឋមន្ត្រីសំទុះហើយដែលបញ្ជាក់ដោយមន្ត្រីក្រសួងការពារជាតិអាមេរិកដែរនោះគឺថានៅក្នុងលិខិតលេលាអសរដែលអាមេរិកបានផ្ញើទៅឲ្យរុស្ស៊ីអាមេរិកបានស្នើថារុស្ស៊ីហើយនិងអាមេរិកនឹងត្រូវទៅឈប់ដូចគ្នានៅក្នុងរឿងពង្រាយតបជើងគុកហើយក្នុងក្របមីស៊ីលនៅតាមប្រដាប់អូតង់នៅរុស្ស៊ី តាមបេធនីអះអង្គពីដំណារភៀបរបស់ខ្លួនពេរីអាមេរិកកាបានអនុញ្ញាតផងដែរនឹងបើកដៃឲ្យរុស្ស៊ីនឹងចូលទៅទ្រួតពីនិតហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ូតង់ហើយនឹងអាវុធនៅក្នុងប្រទេសសមាជិកអ៊ូតង់នៅអឺរ៉ុបខាងកើតក៏ប៉ុន្តែប្រធានាធិបតីរុស្ស៊ីវិញគឺថាការពិធីអង្គៀបាននិយាយឲ្យថាលោកសោកស្ដាយពីព្រោះថាអ៊ូតង់នឹងខ្វះឆន្ទៈឆ្លើយតបទៅនឹងក្តីបារម្ភសរុបច្បាប់របស់រុស្ស៊ីទាក់ទងទៅនឹងបញ្ហាសន្តិសុខរបស់រុស្ស៊ី រុស្ស៊ីដែលត្រេអមរិយ៍ហើយនឹងអ៊ុយក្រែនចាត់ប្រកាសថាបានព្រមព្រៀងទប់មួយខ្សែអ្នកនៅព្រំដែនអ៊ុយក្រែននោះគឺបានទាត់ច ਾਲ ក្នុងការចាត់ប្រកាសហើយនឹងថាគ្មានបំណងឈ្លានពានអ៊ុយក្រែននោះទេក៏ប៉ុន្តែរដ្ឋមន្ត្រីការបរទេសរុស្ស៊ីវិញបានបញ្ជាក់ហើយថារុស្ស៊ីនឹងក៏មិនអនុញ្ញាតឲ្យផលប្រយោជន៍របស់រុស្ស៊ីនឹងត្រូវគេជន់ឈ្លីមិនអើពើនោះដែរ នៅសប្តាហ៍នេះភេរីអាមេរិកបានចាប់ប្រកាសជាថ្មីថារុស្ស៊ីនឹងបានបង្កើនពងរាយទររបស់ខ្លួនផងដែរនៅក្នុងទឹកដី Belarus ដែលនៅជាប់ព្រំដែនរបស់ប៉ូឡូញដែលជាសមាជិកមួយរបស់អូតង់ដែលការនេះនឹងធ្វើឲ្យភាពតានតឹងយោធាកាន់តែលង់លើកម្រិតថែមទៀតអាភេរី ប៉ុន្តែការប្រឹងប្រែងរដ្ឋដំណោះស្រាយឲ្យវិបត្តិអ៊ុយក្រែននៅតែមិនទាន់ចាប់ដូចទេបុផាលោកប្រធានាធិបតីបារាំងហើយនិងនាយករដ្ឋមន្ត្រីអាលម៉ង់ក្រុមនឹងធ្វើដំណើរទៅជួបផ្ទាល់ជាមួយលោកប្រធានាធិបតីរុស្ស៊ីប្លាឌីមៀពូទីននៅក្នុងទីក្រុងមូស្គូអញ្ចឹងយើងឯនិយាយបានទេថាគេនៅតែអាចមានសង្ឃឹមរដ្ឋដំណោះស្រាយឲ្យវិបត្តិអ៊ុយក្រែនដោយសន្តិវិធីដោយគ្មានការប្រឈមមុខដាក់គ្នាផ្នែកអាវុធនោះបុផា ជាប្រធានាធិបតីរុស្ស៊ីសម្ដែងការខកចិត្តនឹងចំណ្លាយតបរបស់អាមេរិកក៏ប៉ុន្តែมันក៏มันបានបិទផ្លូវចរាចរទាំងស្រុងដែរមូស្គូបានប្រកាសបានប្រកាសថានឹងឆ្លើយតបជាលិខិតមួយទៅកាន់អាមេរិកវិញនៅពេលខាងមុខ អ្នកមុនដូស៊ីឆ្លើយតបយ៉ាងណាទៅអាមេរិកនោះកថាអាមេរិកហើយនឹងບັນດាប្រទេសនៅអឺរ៉ុបកំពុងតែបង្កើនការចរចាកាសទូតយ៉ាងសសាក់សរស្រំបំផុតទាំងជាមួយអ៊ុយក្រែនហើយនឹងទាំងជាមួយរុស្ស៊ីតាំងតែពីថ្ងៃច័ន្ទនាយករដ្ឋមន្ត្រីហូឡង់ហើយនឹងនាយករដ្ឋមន្ត្រីអង់គ្លេសគឺបានធ្វើដំណើរទៅជួបប្រធានាធិបតីអ៊ុយក្រែននៅថ្ងៃនេះប្រធានាធិបតីទូគីដែលជាសមាជិកមួយរបស់អូតង់ហើយក៏ចង់ដាល់ទួលនីតិជាអ្នកសរុបសរួលអ៊ុយក្រែននឹងរុស្ស៊ីនោះក៏ទៅជួប អប្រធានាធិបតីអ៊ុយក្រែននៅទីក្រុងគៀវដែរនៅថ្ងៃព្រហស្បតិ៍នេះប្រធានាធិបតីបារាំងលោកអេម៉ាណូអែលမ៉ាក្រុងបានជួបពិភាក្សាតាមទូរសាពជាលិតទី2ជាមួយនឹងប្រធានាធិបតីរុស្ស៊ីប្រធានាធិបតីបារាំងភីរីបានទាត់ចោលទេផលិតភាពថានឹងធ្វើដំណើរទៅរុស្ស៊ីដើម្បីជួបលោកប្រធានាធិបតីពូទីនផ្ទាល់ចំណែកអានីយមន្ត្រីអាលម៉ងវិញដែលបដិសេធមិនបញ្ជូនតបទៅខាងអ៊ុយក្រែន ក៏បានបន្លយដែរថាលោកនឹងទៅជួបប្រធាននាយកត្បិតរុស្ស៊ីពូទីននៅថ្ងៃຫນ້າមួយប៉ុលគឺនៅក្រៅលោកជួបប្រធាននាយកត្បិតអាមេរិកនៅដើមសប្ដាហ៍ក្រោយនេះ អ្នករោសីខក់ចិត្តនឹងសំណើរបស់អាមេរិកយ៉ាងដូច្នោះគឺថាមេដឹកនាំអឺរ៉ុបភេរីខំប្រឹងណាស់គឺខំប្រឹងសម្រ وق ការចរចាការទូតជាមួយនឹងរុស្សីគឺដើម្បីបញ្ជ ih ឲ្យខាងទៅបានកុំឲ្យកើតមានភ្លើងសង្គ្រាមនៅទឹកដីអ៊ុក្រែនព្រោះថាភ្លើងនេះគឺអាចឆេះ real ដែលបានយ៉ាងងាយបំផ្លាញទឹកដីអឺរ៉ុបទាំងមូលភេរីសូមអរគុណជាងបូផាសម្រាប់បទអន្តរកម្មក្នុងនេតិប្រតិការអន្តរជាតិប្រចាំថ្ងៃនៅរាត្រីថ្ងៃព្រហស្បតិ៍នេះ